បាទថ្ងៃនេះបាទសាលាលោកគ្រូជាជំនឿនបាទចាប់ដើមប្រកួតកងចំនួន3ណាបាទបាទអញ្ចឹងអូខេអញ្ចឹងបាទអញ្ចឹងខ្ញុំគិតនីតិឲ្យបាទចាប់ដើមបាទអូខេចាប់ដើមវិនាទី ចង់អរគុណ តាមចាប់ជោគជ័យ